ចាក់សំជួលជាមួយនឹងក្រុមវ៉ាក្រហមបាទសុំជំរាបសួរអ្នកបងចាជំរាបសួរអូនសួរក្រុមក្រហមហូមួយទៀតមកមកហើយបានទៀតមកអូយមិនដាល់លុយអីលុយធីបលុយធីបខាងក្រុមទៅអើយចាតើឈ្នះសិនបាទអើយអូនអ្នកបងខាងជំនាញយូរសុខសบายចាសុខសบายអូនតែអូនឯងវិញមិនដែរសុខសบายបងចាឆ្នាំចាស់បានឯការងារមិនដែរថាបាត់ចេះមើលលាវខាងគេខ្វះរបូតបាទអត់ដល់អនឡាញអ្នកទាំងពីរបាទមិនអីទេបាទគាត់ថាប៉ោះសតែតែព្រោះយើងមកដឹងជើងបងប្អូនដល់គ្នាដែលកំពុងទស្សនាជំរាបសួរដំបងបន្ទាប់ទៀតក៏បានដឹងថាប៉ោះសក៏ជាពណ៌ដែលសំនាងមិនល្អទេគេថាពណ៌ថាប៉ោះបំសពបាទគាត់ហូបហូបសួយចូលដាក់ចិនលយមែនអូយរ៉ូមិនមែនហើយដល់គ្នាមែនទេបាទយាយដែរថាម៉េចតែអត់ចាំប៉ាត់អ្វីដែលបងដឹងហ្នឹងគឺបានន័យថាពួកយើងសឹកតែអ្នកចាញ់ទាំងអស់គ្នារដូវកាលទី1ដល់ជាពិសេសយើងថាបានញ៉ាំនៅទឹកផ្លែឈើអេរីគូលទៅឆ្ងាញ់ផងមានកម្លាំងព្រឹសព្រឹសថានិយាយទៅអាចាហ៎ឈ្នះបងដល់ឥឡូវបាច់លេងអីណាឈ្នះម៉េចអត់ទេលេងលេងរង្វាន់នងចិត្តនឹងការលើកទឹកចិត្តជួយមួយដល់ចារង្វាន់លឹកអាលុះអ្នកណាជាអ្នកលេងមុនគេបងយ៉ារ៉ូយ៉ារ៉ូប្រធានក្រុមអ្នកលេងមុនគេណាអូខេ5 4 3 2 1ចាប់ដើមស៊ូស៊ូខាងគេអត់ស៊ូបងឡូស៊ូស៊ូស៊ូបងយ៉ារ៉ូធ្វើឲ្យឈ្នះអូវ៉ាវអូនពុនប្រៅវត្តណាមិនឲ្យក្រុមប៉សខកបំណងដែរអុយបងមកទឹកប្រាក់ជូន0រៀលរាតតាណោះអត់អត់ប្រាក់ចូលពីផ្លែដូងអូនមកមានផ្លែដូងផ្លែចូលពីដឹកមកឈប់ឈប់ឈប់ទៀតអត់ទៅបងបងអូខេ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 យាមតិចតិចโอเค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 จ้ามาโរំធានាថាអត់មានបញ្ហាណាគេថាថាទៅគាត់ចាំមើលក៏អត់ខ្វល់ទេណាអត់បាត់អីគេអត់បាទយកពីទៀតអឺដល់ហើយស៊ីម៉ៅបាទដល់ដល់ណាលឿនទៅបានឯងជឿនជឿនម៉ែវាគេអត់ទៀតមកមកគេឲ្យតល់គ្នាសានអានតិចទៀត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 បងយ៉ារ៉ូយ៉ារ៉ូមកយ៉ារ៉ូក៏បានមករៀងណោណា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 គាត់ធ្វើបានតែមួយបន្ទុតែប៉ុណ្ណោះ
ទៅជំចាញ់យើងវាទៅខ្ញុំអត់អីទេព្រោះខ្ញុំបានសោចចង់ចុកទៅទៅកាប់មុខអរគេខ្ញុំមកពីក្រោយទៅល្អមើលគេបរៀនខ្លួនខ្លួនគេដាក់ចេះដាក់ចេះកាប់មុខភីងWe'll be right back.